សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអតីតមហាសាវកភាគ4ជាបន្តចំណាយសេចក្តីក្នុងព្រះបាលីមហាខន្ធកៈគម្ពីរមហាវគ្គព្រះវិន័យបេតកដែលពោលតទៅដល់ការបព្វជិះរបស់ព្រះរាហុលកុមារថាគ្រានោះព្រះរាហុលកុមារទ្រង់នៅវ័យក្មេងមានព្រះជន្មមិនទាន់គ្រប់ដើម្បីនឹងឧបសម្បទាទើបព្រះសារិបុត្រក្រាបទូលសូមព្រះមហាមុនីថាបបិទ្ធព្រះអង្គដ៏ចម្រើនតើគប្បីឲ្យព្រះរាហុលកុមារបួសដោយវិធីយ៉ាងណាព្រះសក្យមុនីទ្រង់សម្ដែងធម្មកថាដោយទ្រង់ប្ររូបរឿងនេះឲ្យជាហេតុដំបូងហើយត្រាអនុញ្ញាតដល់ភិក្ខុទាំងឡាយថាមនីលភិក្ខុទាំងឡាយតថាគតអនុញ្ញាតការបំពុះកុលបុត្រជាសាមណេរដោយត្រៃសរណគមបានជាខាងដើមឲ្យអ្នកបួសកោសកពុកមាត់ពុកចង្ការឲ្យស្លៀកដណ្ដប់សម្ពុតកាសាវៈភ័ស្សដោយដណ្ដប់សម្ពុតឈៀងស្មាម្ខាងឲ្យថ្វាយបង្គំភិក្ខុទាំងឡាយឲ្យអង្គុយច្រហោងគង់អញ្ជលីឡើងហើយប្រាប់ដល់កុលបុត្រនោះថាអេវាំងវតេហេប្រថាចូលថាយ៉ាងនេះតពីនោះមកទើបឲ្យត្រៃសរណគមថាពុទ្ធាំសរណង្គឆាមិធម្មាំសរណង្គឆាមិសង្ឃាំសរណង្គឆាមិរហូតដល់ទុតិយពេតតិយពេមនីលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យបបួសកុលបុត្រជាសាមណេរដោយឲ្យត្រៃសរណគមយ៉ាងនេះឯងគ្រានោះទើព្រះសារិបុត្រឲ្យព្រះរាហុលកុមារបព្វជិះដោយពិធីនេះឯងវិធីបបួសកុលបុត្រអ្នកមានអាយុមិនទាន់គ្រប់20ឆ្នាំនៅមិនទាន់អាចឧបសម្បទាបានក៏គប្បីឲ្យបព្វជិះជាសាមណេរដោយពិធីឲ្យទទួលត្រៃសរណគមការបព្វជិះជាសាមណេរដោយឲ្យត្រៃសរណគមមុនគេបង្អស់ក្នុងព្រះសាសនានេះគឺឲ្យដល់ព្រះរាហុលហើយទីព្រះរាហុលបព្វជិះជាសាមណេរហើយបានកើតពុទ្ធបញ្ញត្តិឡើងដោយសារព្រះបាទសុទ្ធោទនៈមហារាជពុទ្ធបិតាទ្រង់មិនសពព្រះហឫទ័យកាលបើដឹងដំណឹងថាព្រះរាហុលបព្វជិះជាសាមណេរទាំងទ្រង់សង្ឃឹមទុកថាព្រះរាហុលកុមារជាអ្នកបន្តវងពេលនេះក៏ទ្រង់អស់សង្ឃឹមទៅព្រោះធ្លាប់សង្ឃឹមថាព្រះនន្ទទេបរិអរក៏បានខកបំណងម្ដងមកហើយទើបទ្រង់ស្ដេចជាងទៅគាល់ព្រះលោកនាយកទ្រង់ថ្វាយបង្គំហើយប្រថាប់គង់ក្នុងទីដ៏សំគួរទើបទ្រង់ក្រាបទូលសូមពោលថាសូមព្រះអង្គកុំអនុញ្ញាតបំពុះដល់កុលបុត្រដែលមេត្តាបេដាមិនទាន់បានអនុញ្ញាតជាមុនទេព្រះសយាមភូក្រោយពីព្រះបាទសុទ្ធោទនៈមហារាជស្ដេចយាងត្រឡប់ទៅវិញហើយព្រះអង្គទើបត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាមនីលភិក្ខុទាំងឡាយភិក្ខុមិនគប្បីបំពុះកុលបុត្រដែលមេត្តាបេដាមិនទាន់បានអនុញ្ញាតទេភិក្ខុណាបំពុះត្រូវអបត្តិកតក្នុងសម័យកាលរាហុលសាមណេរមានអាយុត្រឹមតែ7ខួបព្រះបរមសាស្តាទ្រង់សម្ដែងរាហុលសូត្រដែលពោលអំពីការមិនមើលងាយអ្នកប្រាជ្ញមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយសុត្តនិបាតមានន័យថាព្រះសាស្តាត្រាស់សួរថាអ្នកមិនមើលងាយអ្នកប្រាជ្ញព្រោះតែនៅរួមគ្នារឿយៗទេឬបុគ្គលអ្នកត្រូលគប់ភ្លើងបំភ្លឺដល់ពួកមនុស្សអ្នកកោតប្រែងដែរឬព្រះរាហុលដ៏មានអាយុក្រាបទូលថាខ្ញុំព្រះអង្គមិនមើលងាយអ្នកប្រាជ្ញព្រោះនៅរួមគ្នារឿយៗទេបុគ្គលអ្នកត្រូលគប់ភ្លើងបំភ្លឺដល់ពួកមនុស្សខ្ញុំព្រះអង្គកោតក្រែងជានិច្ចព្រះសម្ពុទ្ធទ្រង់ត្រាស់ថាអ្នកចូលលះបង់នៅកម្មគុណ5
មានសភាពជាទីស្រឡាញ់ជាទីត្រេកអរនៃចិត្តចេញចាក់ផ្ទះមកវត្តដោយសទ្ធាហើយធ្វើនៅទីបំផុតទុកចុះអ្នកចូលគប់រោគនៅកល្យាណមិត្តនិងទីដេទីអង្គុយដ៏ឆ្ងាយស្ងប់ស្ងាត់មិនមានសម្លេងកកងចូលជាអ្នកស្គាល់ប្រមាណក្នុងភូជនអ្នកក៏ធ្វើបំណងក្នុងបច្ច័យទាំងនេះគឺចេវរបច្ច័យបណ្ឌបាតតបច្ច័យសេនាសនបច្ច័យនិងគិលានបច្ច័យឡើយកុំត្រឡប់មកកាន់លោកទីឡើយអ្នកចូលសង្រួមក្នុងបដិមកផងក្នុងឥន្ទ្រីទាំង5ផងចូលមានស្មារតីប្រព្រឹត្តទៅក្នុងកាយចូលជាបុគ្គលច្រើនដោយសេចក្តីនឿយណាយអ្នកត្រូវលះបង់នៅសុភនិមិត្តដែលប្រកបដោយរាគៈចូលចម្រើនចិត្តដោយអសុភៈឲ្យជាចិត្តមូលតែមួយតាំងមាំដោយប្របីមួយទៀតចូលចម្រើននៅអនិមិត្តវិបស្សនាចូលលះបង់អនុស័យគឺមានះលំដាប់តពីនោះអ្នកនឹងប្រព្រឹត្តស្ងប់រងាប់ព្រមលះបង់មានះព្រះមានព្រះភិយទ្រង់ទូនមានព្រះរិហុលដ៏មានអាយុជារឿយរឿយដោយគិតថាទាំងនេះកាលបារិហុលបានបដិបត្តិតាមក៏បានសម្រេចជាព្រះអរហន្តជាអ្នកអស់ទៅនៅឧបធិព្រះរិហុលទេបានស្ដាប់ព្រះសូត្រដែលមានសារគតិធម៌ឈ្មោះថាចូលរិហុលោវាទសូត្រវគ្គដែលពោលដល់ព្រះភិក្ខវីទ្រង់ទូនមានព្រះរិហុលដែលមានសម្ដែងនៅក្នុងគម្ពីរមជ្ឈមនិកាយមជ្ឈមបណាសកៈនៃភិក្ខុវគ្គដូចមានសេចក្តីថាសម័យមួយព្រះសក្យមុនីទ្រង់គង់នៅក្នុងវត្តវេលវ័នជាកលន្តិកៈនិវេបស្ថានជិតក្រុងរាជគ្រឹះក៏សម័យនោះឯងព្រះរិហុលមានអាយុគង់នៅក្នុងអពលតិកាវ័នគ្រានោះឯងព្រះពុទ្ធមានជោគទ្រង់ចេញចាក់ផលសមាបត្តិក្នុងវេលាសយនហសម័យហើយទ្រង់ពុទ្ធដំណើរចូលទៅឯអពលតិកាវ័នសំដៅទៅត្រង់កន្លែងដែលព្រះរិហុលមានអាយុនៅព្រះរិហុលមានអាយុក៏បានឃើញព្រះភិក្ខុវាទ្រង់ពុទ្ធដំណើរមកអំពីចម្ងាយលោកឃើញហើយក៏រៀបចំអាសនៈនិងទឹកសម្រាប់លៀងព្រះបាទព្រះសាស្តាទ្រង់គង់លើអាសនៈដែលព្រះរិហុលក្រាបបំរុងទុកលោកគង់ហើយទើបលៀងព្រះបាទទៀតចំណែកខាងព្រះរិហុលមានអាយុក៏ក្រាបថ្វាយបង្គំព្រះលោកនាថហើយក៏គង់ក្នុងទីដ៏សំគួរលំដាប់នោះឯងព្រះមហាមុនីទ្រង់បន្សល់ទឹកបន្តិចក្នុងផ្ទាល់ទឹកហើយទ្រង់ត្រាស់សួរព្រះរិហុលមានអាយុថាមនីរិហុលអ្នកបានឃើញទឹកសល់បន្តិចដែលតថាគតបន្សល់ទុកក្នុងផ្ទាល់ទឹកនេះឬទេព្រះរិហុលក្រាបបង្គំទូលថាព្រះករុណាព្រះអង្គឃើញព្រះមានព្រះភិយទ្រង់ត្រាស់ថាមនីរិហុលសមណធម៌របស់ពួកភិក្ខុដែលមានកាអៀនខ្មាស់ក្នុងសម្បៈជាអ្នកមុសាវាទដោយទឹកមានប្រមាណតិចយ៉ាងនេះឯងបន្ទាប់អំពីនោះព្រះមនីទ្រង់ចាក់ទឹកដែលសល់បន្តិចនោះចោលហើយសួរបញ្ជាក់ទៅនឹងព្រះរិហុលមានអាយុថាមនីរិហុលអ្នកបានឃើញទឹកសល់បន្តិចដែលតថាគតចាក់ចោលហើយនេះឬទេព្រះករុណាព្រះអង្គឃើញមនីរិហុលសមណធម៌របស់ពួកភិក្ខុដែលមិនមានសេចក្តីអៀនខ្មាស់ក្នុងសម្បជាអ្នកមុសាវាទដោយទឹកដែលតថាគតចាក់ចោលហើយយ៉ាងនេះឯងទើបព្រះមានព្រះភិយទ្រង់កាត់ផ្ទាល់ទឹកនោះហើយត្រាស់សួរបញ្ជាក់ទៅនឹងព្រះរិហុលមានអាយុថាមនីរិហុលអ្នកបានឃើញផ្ទាល់ទឹកដែលតថាគតកាប់ហើយនេះឬទេព្រះករុណាព្រះអង្គឃើញមនីរិហុលស
សមណធម៌របស់ពុទ្ធភិក្ខុដែលមិនមានសេចក្តីអៀនខ្មាស់ក្នុងសម្បជាអ្នកមុសាវាទដោយផ្ទាល់ទឹកដែលតថាគតផ្កាត់យ៉ាងនេះឯងតអំពីនមកទៀតព្រះសគតទ្រង់ផ្កាត់ទៅនោះត្រាស់សួរបញ្ជាក់ទៅនឹងព្រះរហុលមានអាយុថាមនីលរាហុលអ្នកបានឃើញផ្ទាល់ទឹកដែលទទេរលីងថេនេះឬទេព្រះករណាព្រះអង្គឃើញមនីលរាហុលសមណធម៌របស់ពុទ្ធភិក្ខុដែលមិនមានសេចក្តីអៀនខ្មាស់ក្នុងសម្បជាអ្នកមុសាវាទដោយផ្ទាល់ទឹកដែលទទេរលីងថេយ៉ាងនេះឯងមនីលរាហុលដូចជាដំរីរបស់ស្ដេចដែលមានភ្លុកងោទន្ទឹមមានរូបសំរម្យគួរជាព្រះទីនាំងជាសត្វធ្លាប់ចុះសង្គ្រាមដំរីនោះកាលបើចូលទៅកាន់សង្គ្រាមតែងធ្វើការដោយជើងមុខខ្លះធ្វើការដោយជើងក្រោយខ្លះធ្វើការដោយកាយខាងមុខខ្លះធ្វើការដោយកាយខាងក្រោយខ្លះធ្វើការដោយក្បាលខ្លះធ្វើការដោយត្រចៀកខ្លះធ្វើការដោយភ្លុកខ្លះធ្វើការដោយកន្ទុយខ្លះរក្សាទុកតែប្រមោយប៉ុណ្ណោះឯមោដំរីមានសេចក្តីត្រេះរិះក្នុងដំណើរដែលដំរីរក្សាប្រមោយទុកនោះយ៉ាងនេះថាដំរីរបស់ស្ដេចនេះឯងមានភ្លុកងោទន្ទឹមមានរូបសំរម្យគួរជាព្រះទីនាំងជាសត្វធ្លាប់ចុះសង្គ្រាមទោះបីចូលទៅកាន់សង្គ្រាមតែងធ្វើការដោយជើងមុខខ្លះជើងក្រោយខ្លះដោយកាយខាងមុខខ្លះកាយខាងក្រោយខ្លះដោយក្បាលខ្លះដោយឆ្លាក់ត្រជាខ្លះដោយភ្លុកខ្លះដោយកន្ទុយខ្លះរាសាទុកតែប្រមោយប៉ុណ្ណោះដំរីរបស់ស្ដេចនេះឈ្មោះថាមិនទាន់ប្រថុយជីវិតឡើយមនីរាហុលកាលដែលដំរីរបស់ស្ដេចមានភ្លុកងោទន្ទឹមមានរូបសំរម្យគួរជាព្រះទីនាំងជាសត្វធ្លាក់ចុះសង្គ្រាមទោះបីចូលទៅកាន់សង្គ្រាមតែងធ្វើការដោយជើងមុខខ្លះជើងក្រោយខ្លះពេលធ្វើការដោយកន្ទុយខ្លះធ្វើការដោយប្រមោយខ្លះមោដំរីមានសេចក្តីត្រេះរិះក្នុងដំណើរនោះយ៉ាងនេះថាដំរីរបស់ស្ដេចនេះឯងមានភ្លុកងោទន្ទឹមមានរូបសំរម្យគួរជាព្រះទីនាំងជាសត្វធ្លាប់ចុះសង្គ្រាមទោះបីចូលទៅកាន់សង្គ្រាមតែងធ្វើការដោយជើងមុខខ្លះជើងក្រោយខ្លះកាយខាងមុខខ្លះកាយខាងក្រោយខ្លះក្បាលខ្លះស្លឹកត្រចៀកខ្លះភ្លុកខ្លះកន្ទុយខ្លះដោយប្រមោយខ្លះដំរីរបស់ស្ដេចនេះទើបឈ្មោះថាប្រថុយលះបង់ជីវិតហើយឥឡូវនេះអំពើណាមួយដែលដំរីរបស់ស្ដេចឈ្មោះថាមិនទាន់ធ្វើមិនមានឡើយសេចក្តីនេះមានឧបមាយ៉ាងណាមនីលរាហុលមានឧបមាដោយភិក្ខុរូបខ្លះដែលមិនមានសេចក្តីអៀនខ្មាស់ក្នុងសម្បជាអ្នកមុសាវាទតថាគតមិនពោលថាភិក្ខុនោះមិនធ្វើបាបកម្មបន្តិចបន្តួចដូច្នេះទេមនីលរាហុលព្រោះហេតុនោះក្នុងសាសនានេះអ្នកគួរសិក្សាថាអត្តមអញនិងមិនពោលពាក្យកុហកសូម្បីតែបីសាច់លេងមនីរាហុលអ្នកត្រូវសិក្សាយ៉ាងនេះចុះមនីរាហុលអ្នកសង្កល់សេចក្តីនុថាដូចម្ដេចកញ្ចក់មានប្រយោជន៍ដូចម្ដេចបបិទ្ធព្រះអង្គដោយចម្រើនកញ្ចក់មានប្រយោជន៍ខាងការឆ្លោះមើលមុខមនីរាហុលយ៉ាងនោះពិតមែនហើយអ្នកក៏បីពិចារណាត្រេះរិះមើលរួចហើយសឹមធ្វើកម្មដោយកាយវាចាចិត្តមនីរាហុលបើអ្នកចង់ធ្វើអំពើណាមួយដោយកាយវិចារឬក៏ដោយចិត្តត្រូវពិចារណាមើលកាយកម្មវិច័យកម្មមេនោកម្មនោះសិនថាអត្មាអញចង់ធ្វើអំពើណាដោយកាយវិចារចិត្ត
តើកាយកម្មវាចិកម្មមនោកម្មរបស់អាត្មាអានិឯងប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនផងប្រព្រឹត្តទៅដើម្បីបៀតបៀនបុគ្គលដទៃផងប្រព្រឹត្តទៅដើម្បីបៀតបៀនបុគ្គលទាំងពីរចំណាយគឺខ្លួនឯងនិងអ្នកដទៃផងកាយកម្មវាចិកម្មមនោកម្មនេះជាអកុសលចម្រើនតែខាងសេចក្តីទុក្ខមានផលជាទុក្ខឬណោមនារិហុលបើអ្នកពិចារណាមើលទៅដឹងយ៉ាងនេះថាអាត្មាអញចង់ធ្វើអំពើណាដោយកាយវាចាចិត្តកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនោះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងប្រព្រឹត្តទៅដើម្បីបៀតបៀនបុគ្គលទាំងពីរចំណាយផងកាយកម្មវចីកម្មមនោកម្មនេះជាអកុសលចម្រើនតែខាងសេចក្តីទុក្ខមានផលជាទុក្ខមនារិហុលអ្នកមិនត្រូវធ្វើអំពើដោយកាយវាចាចិត្តដែលមានទំនោរយ៉ាងនេះជាដាច់ខាតមនារិហុលប្រសិនបើអ្នកបានពិចារណាមើលទៅដឹងយ៉ាងនេះវិញថាអាត្មាអញចង់ធ្វើអំពើណាដោយកាយវាចាចិត្តកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនេះមិនប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងឬបៀតបៀនបុគ្គលទាំងពីរចំណាយផងកាយកម្មវចីកម្មមនោកម្មនេះជាកុសលចម្រើនតែខាងសេចក្តីសុខមានផលជាសុខមនារិហុលអ្នកត្រូវធ្វើអំពើដោយកាយវាចាចិត្តយ៉ាងនេះចុះមនារិហុលបើទុកជាអ្នកកំពុងធ្វើអំពើដោយកាយវាចាចិត្តអ្នកត្រូវតែពិចារណាមើលនៅកាយកម្មវចីកម្មមនោកម្មនោះឯងថាអាត្មាអញកំពុងធ្វើអំពើណាដោយកាយវាចាចិត្តតើកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនេះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងបៀតបៀនបុគ្គលទាំងពីរចំណាយផងកាយកម្មវចីកម្មមនោកម្មនេះជាអកុសលចម្រើនតែខាងសេចក្តីទុក្ខមានផលជាទុក្ខឬណោមនារិហុលប្រសិនបើអ្នកពិចារណាមើលទៅដឹងយ៉ាងនេះថាអាត្មាអញកំពុងធ្វើអំពើណាដោយកាយវាចាចិត្តកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនេះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងបៀតបៀនបុគ្គលទាំងពីរចំណាយផងកាយកម្មវចីកម្មមនោកម្មនេះជាអកុសលចម្រើនតែខាងសេចក្តីទុក្ខមានផលជាទុក្ខមនារិហុលអ្នកត្រូវលះបង់កាយកម្មវចីកម្មមនោកម្មដែលមានទំនោរយ៉ាងនេះចេញមនារិហុលប្រសិនបើអ្នកពិចារណាមើលទៅដឹងយ៉ាងនេះវិញថាអាត្មាអញកំពុងធ្វើអំពើណាដោយកាយវាចាចិត្តកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនេះមិនប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងបុគ្គលទាំងពីរចំណាយផងកាយកម្មវចីកម្មមនោកម្មនេះជាកុសលចម្រើនតែខាងសេចក្តីសុខមានផលជាសុខមនារិហុលអ្នកត្រូវធ្វើឲ្យរឿយរឿយនៅកាយកម្មវចីកម្មមនោកម្មដែលមានទំនោរយ៉ាងនេះចុះមនារិហុលបើអ្នកបានធ្វើអំពើណាដោយកាយវិចាចិត្តរួចហើយអ្នកត្រូវពិចារណាមើលនៅកាយកម្មវចីកម្មមនោកម្មនោះថាអាត្មាអញបានធ្វើអំពើណាដោយកាយវិចាចិត្តតើកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនោះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងបុគ្គលទាំងពីរចំណាយផងកាយកម្មវចីកម្មមនោកម្មនោះជាអកុសលចម្រើនតែខាងសេចក្តីទុក្ខមានផលជាទុក្ខឬណោ
មនីរិហុលប្រសិនបើអ្នកបានពិចារណាមើលទៅដឹងយ៉ាងនេះថាអាត្មាអញបានធ្វើកាយកម្មវចីកម្មមនោកម្មណាកាយកម្មវចីកម្មមនោកម្មនោះប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងបុគ្គលទាំងពីរចំណែកផងកាយកម្មវចីកម្មមនោកម្មនេះជាអកុសលចម្រើនតែខាងសេចក្តីទុក្ខមានផលជាទុក្ខមនីរិហុលអ្នកត្រូវសម្ដែងបើកបង្ហាញប្រាប់នៅកាយកម្មវចីកម្មមនោកម្មដែលមានទំនោរយ៉ាងនេះចំពោះគ្រូឬចំពោះសកព្រហ្មចារីបុគ្គលទាំងឡាយជាអ្នកប្រាជ្ញលោកអ្នកសម្ដែងបើកបង្ហាញប្រាប់រួចហើយអ្នកគប្បីដល់នៅការសង្រួមតទៅមនីរិហុលប្រសិនបើអ្នកបានពិចារណាមើលទៅដឹងយ៉ាងនេះវិញថាអាត្មាអញធ្វើអំពើណាដោយកាយវាចាចិត្តកាយកម្មវចីកម្មមនោកម្មរបស់អាត្មាអញនេះមិនប្រព្រឹត្តទៅដើម្បីបៀតបៀនខ្លួនឯងផងបុគ្គលដទៃផងបុគ្គលទាំងពីរចំណែកផងកាយកម្មវចីកម្មមនោកម្មនេះជាកុសលចម្រើនតែខាងសេចក្តីសុខមានផលជាសុខមនីរិហុលអ្នកត្រូវខំសិក្សាទាំងជប់ទាំងថ្ងៃក្នុងធម៌ទាំងឡាយជាកុសលហើយនៅដល់បិតិនិងបាបមកជានោះឯងមនីរិហុលព្រោះថាសមណៈឬព្រាហ្មណាមួយក្នុងការដែលកន្លងទៅហើយបានជំរះកាយកម្មជំរះវចីកម្មជំរះមនោកម្មពួកសមណៈព្រាហ្មទាំងអស់នោះសុទ្ធតែបានពិចារណាត្រិះរិះមើលសពយ៉ាងនេះហើយទើបជំរះកាយកម្មវចីកម្មពិចារណាត្រិះរិះមើលសពយ៉ាងនេះហើយទើបជំរះមនោកម្មដែរមនីរិហុលសមណៈឬព្រាហ្មណាមួយក្នុងកាលដែលនឹងមានមកនឹងជំរះកាយកម្មវចីកម្មមនោកម្មក៏ពួកសមណៈឬព្រាហ្មទាំងអស់នោះនឹងពិចារណាត្រិះរិះមើលសពយ៉ាងនេះហើយទើបជំរះកាយកម្មវចីកម្មពិចារណាត្រិះរិះមើលសពហើយទើបជំរះមនោកម្មដែរមនីរិហុលសមណៈឬព្រាហ្មណាមួយក្នុងកាលឥឡូវនេះជំរះកាយកម្មវចីកម្មមនោកម្មពួកសមណៈឬព្រាហ្មទាំងអស់នោះតែងពិចារណាមើលសពយ៉ាងនេះហើយទើបជំរះកាយកម្មវចីកម្មពិចារណាត្រិះរិះមើលសពហើយទើបជំរះមនោកម្មផងមនីរិហុលព្រោះដូច្នោះក្នុងសាសនានេះអ្នកត្រូវសិក្សាថាអត្តមអញនឹងពិចារណាត្រិះរិះមើលសពហើយទើបជំរះកាយកម្មវចីកម្មអត្តមអញនឹងពិចារណាត្រិះរិះមើលសពហើយទើបជំរះមនោកម្មដូច្នេះមនីរិហុលអ្នកត្រូវសិក្សាយ៉ាងនេះចុះកាលបើព្រះលោកនាថទ្រង់ត្រាស់សម្ដែងប្រសូតនេះចប់ហើយព្រះរិហុលទ្ធេមានចិត្តត្រេកអរចំពោះភាសិតនេះក្រោយពីព្រះរិហុលបានស្ដាប់ចលរិហុលោវាទេសូនហើយថែមទាំងបានស្ដាប់មហារិហុលោវាទេសូនទៀតដែលមានប្រកាសក្នុងគម្ពីរមជ្ឈមនិកាយមជ្ឈមបណាសកៈនៃភិក្ខុវេដោយមានសេចក្ដីថាសម័យមួយព្រះមានព្រះភិយាទ្រង់គង់នៅក្នុងវត្តចិត្តពុនរបស់អនាថបណ្ឌិកសេដ្ឋីជាក្រុងសាវត្ថីគ្រានោះឯងព្រះវិចិត្រមារទ្រង់ស្បង់ប្រដាប់បាតចីវរក្នុងពពន់អហសម័យហើយទ្រង់ពុទ្ធដំណើរចូលទៅកាន់ក្រុងសាវត្ថីដើម្បីបណ្ឌបាតចំណែកខាងព្រះរិហុលមានអាយុ
ក៏ស្លៀកស្បង់ប្រដាប់បាតចីវរក្នុងប្រព័ន្ធហសម័យហើយនិមន្តតាមក្រោយតាមក្រោយព្រះមេត្រភិយក្នុងសម័យនោះឯងព្រះមេត្រភិយទ្រង់ឈ្មៀងព្រះភ័ក្រត្រាស់ទៅនឹងព្រះរិហុលមានអាយុថាមនីរិហុលរូបណាមួយជាខាងក្នុងក្តីខាងក្រៅក្តីក្រោតក្រៀបក្តីល្អិតក្តីថោកទាបក្តីប្រណិតក្តីឬរូបណាដែលមានក្នុងទីឆ្ងាយក្តីក្នុងទីជិតក្តីដែលជាអតីតអនាគតបច្ចុប្បន្នរូបទាំងអស់នោះក៏គ្រាន់តែជារូបប៉ុណ្ណោះឯងអ្នកគួរយល់ឃើញនៅរូបនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយព្រះរិហុលក្រាបបង្គំសួរថាបបិទ្ធព្រះមានព្រះភិក្ខុសេចក្តីនេះមានតែរូបម្យ៉ាងទេឬបបិទ្ធព្រះសកុតសេចក្តីនេះមានតែរូបម្យ៉ាងទេឬព្រះមានព្រះភិក្ខុទ្រង់ត្រាស់តបថាមនីរិហុលរូបក៏មានវេទនាសញ្ញាសង្ខារវិញ្ញាណក៏មានគ្រានោះឯងព្រះរិហុលគិតថាបាននរណានោះជាវិញ្ញូបណ្ឌិតដែលព្រះមានព្រះភិក្ខុទូលមានហើយដោយដំបូងមានផ្ទាល់ព្រះអង្គនឹងចូលទៅកាន់ស្រុកដើម្បីបណ្ឌបាក្នុងថ្ងៃនេះទៅអេះដូច្នេះហើយលោកក៏ត្រឡប់ថយចេញអំពីសំណាក់ព្រះមានព្រះភិក្ខុនោះហើយទៅអង្គុយផ្គត់ភ្នែនតម្រង់កាយឲ្យត្រង់តាំងស្មារតីឲ្យមានមុខឆ្ពោះទៅរកព្រះកម្មដ្ឋានទៀបគល់ឈើមួយតាមគប់ជួនជាព្រះសិរិតបុត្របានឃើញព្រះរិហុលកំពុងអង្គុយទៀបគល់ឈើមួយដើមលោកឃើញហើយក៏ប្រាប់ព្រះរិហុលថាមនីរិហុលអ្នកចូលចម្រើនអានាបាណសតិភាវនាចុះត្បិតអានាបាណសតិភាវនាដែលបានអប់រំហើយជាគុណជាតិមានផលច្រើនមានអានិសង្សច្រើនលោកដល់ថ្ងៃរសៀលព្រះរិហុលក្រោកពីសឹងហើយចូលទៅកាន់ទីដែលព្រះមានព្រះភិក្ខុទ្រង់គង់លោកចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភិក្ខុហើយអង្គុយក្នុងទីដែលសមគួរលោកព្រះរិហុលគង់ក្នុងទីសមគួរហើយក៏ទូលចំពោះព្រះភិក្ខុវិថាបបិទ្ធព្រះអង្គដល់ចម្រើនចូលអានាបាណសតិត្រូវចម្រើនដោយប្រការដូចម្តេចទើបមានផលច្រើនមានអានិសង្សច្រើនព្រះមានព្រះភិក្ខុត្រាស់តបថាមនីរិហុលរូបណាមួយដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនជារូបក្រោតក្រៀតជារូបរឹងជារូបដែលវិញ្ញាណគ្រប់គ្រងគឺសក់រោមក្រចកថ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងបស្សាវៈបេះដូងថ្លើមវៀវក្រពះសួតពោះវៀនធំពោះវៀនតូចអាហារថ្មីអាហារចាស់ពុំនោះសោតរូបណាមួយក្រៅពីនេះហើយថាបថវីធាតខាងក្នុងមួយទៀតបថវីធាតណាខាងក្នុងក្តីខាងក្រៅក្តីធាតទាំងនោះឈ្មោះថាបថវីធាតដូចគ្នាបុគ្គលគួរឃើញបថវីធាតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយបុគ្គលលោកឃើញបថវីធាតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះហើយរមែងនឿយណាយចាក់បថវីធាតធ្វើចិត្តឲ្យប្រះចេញពីបថវីធាតមនីរិហុលចោអបោធាតតើដូចម្តេចខ្លះអបោធាតនោះខាងក្នុងក៏មានខាងក្រៅក៏មានមនីរិហុលចោអបោធាតខាងក្នុងដូចម្តេច
រូបណាដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនមានសភាពជាទឹកដល់នៅភាពជាទឹកដែលវិញ្ញាណចូលទៅគ្រប់គ្រងគឺប្រមាទស្លេះខ្ទុះឈាមញើសខ្លាញ់ខាត់ទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសំបោរទឹករំអិលទឹកមោតពុំនោះសោរូបណាមួយក្រៅពីនេះដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនមានសភាពជាទឹកដល់នៅភាពជាទឹកដែលវិញ្ញាណចូលទៅគ្រប់គ្រងមនរិហុលនេះហៅថាអបោធិតខាងក្នុងម្យ៉ាងទៀតអបោធិតណាខាងក្នុងក្តីក្រៅក្តីធាតទាំងនោះហៅថាអបោធិតដូចគ្នាបុគ្គលគួរឃើញអបោធិតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយបុគ្គលលោកឃើញអបោធិតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះហើយរមែងនឿយណាយចាក់អបោធិតធ្វើចិត្តឲ្យប្រសិទ្ធពីអបោធិតមនរិហុលចោះដៃជូតធាតតែដូចម្តេចខ្លះដៃជូតធាតនោះខាងក្នុងក៏មានខាងក្រៅក៏មានមនរិហុលចោះដៃជូតធាតខាងក្នុងដូចម្តេចរូបណាដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនជារបស់ក្តៅដល់នៅភាពជារបស់ក្តៅដែលវិញ្ញាណចូលទៅគ្រប់គ្រងគឺភ្លើងដែលអប់អុនកាយមួយភ្លើងដែលធ្វើកាយឲ្យត្រឹកត្រូវមួយភ្លើងដែលធ្វើកាយឲ្យក្តៅរលរៀលមួយភ្លើងដែលធ្វើនៅអាហារដែលបានស៊ីផឹកទំពាលិតភ្លក់ហើយឲ្យត្រឹកត្រូវរលួយទៅដោយស្រួលមួយពុំនោះសោតរូបណាមួយក្រៅអំពីនេះដែលជារូបខាងក្នុងជារបស់ក្តៅមនរិហុលនេះហៅថាដែលជូតធាតខាងក្នុងមួយវិញទៀតដែលជូតធាតណាខាងក្នុងក្តីក្រៅក្តីធាតទាំងនោះហៅថាដែលជូតធាតដូចគ្នាបុគ្គលគួរឃើញនៅដែលជូតធាតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយបុគ្គលលោកឃើញតែចូលធាតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះហើយរមែងនឿយណាយចាក់តែចូលធាតធ្វើចិត្តឲ្យប្រសិទ្ធៈពីតែចូលធាតមនរិហុលចោះវាចូលធាតតែដូចម្តេចវាចូលធាតនោះខាងក្នុងក៏មានខាងក្រៅក៏មានមនរិហុលរូបណាដែលជាខាងក្នុងជារូបដែលអាស្រ័យនៅខ្លួនមានសភាពជាខ្យល់ដល់នៅសភាពជាខ្យល់ដែលវិញ្ញាណចូលទៅគ្រប់គ្រងគឺខ្យល់បក់ឡើងទៅលើមួយខ្យល់បក់ចុះមកខាងក្រៅមួយខ្យល់បក់ខាងក្រៅពោះវៀនមួយខ្យល់បក់ក្នុងពោះវៀនមួយខ្យល់បក់សពអវយវៈទុយធំមួយខ្យល់ដង្ហើមចេញចូលមួយពុំនោះសោតរូបណាមួយក្រៅអំពីនេះដែលជារូបខាងក្នុងជារូបអាស្រ័យនៅខ្លួនមានសភាពជាខ្យល់ដល់នៅសភាពជាខ្យល់ដែលវិញ្ញាណចូលទៅគ្រប់គ្រងមនរិហុលនេះហៅថាវាយុធធាតខាងក្នុងមួយទៀតវាយុធធាតណាជាខាងក្នុងក្តីខាងក្រៅក្តីធាតទាំងនោះហៅថាវាយុធធាតដូចគ្នាបុគ្គលគួរឃើញវាយុធធាតនោះដោយប្រាជ្ញាដ៏ប្រពៃតាមសេចក្តីពិតយ៉ាងនេះថានោះមិនមែនរបស់អញនោះមិនមែនជាអញនោះមិនមែនជាខ្លួនរបស់អញឡើយបុគ្គលលោកឃើញវាយោធិតនោះដោយប្រាជ្ញាដ៏ប្រពៃ
តាមសេចក្តីពិតយ៉ាងនេះហើយរមែងនឿយណាយចាក់វាយុធាតចិត្តឲ្យប្រសិទ្ធចាក់ពីវាយុធាតសូមគ្រប់អញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា